ចាស់ទស្សនិកជនជាទីមេត្រីក្រុមហ៊ុនផ្គត់ផ្គង់អាវុធរបស់សហរដ្ឋអាមេរិកព្រមជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់ប្រទេសវៀតណាមបានពិភាក្សាគ្នាអំពីការផ្គត់ផ្គង់សភាវុធយោធាដែលនៅក្នុងនោះរួមមានឧទ្ធម្ភាគចក្រព្រមជាមួយនឹងយន្តហោះដ្រូនជាដើមដែលនេះគឺជាផ្នែកមួយពាក់ព័ន្ធទៅនឹងការកាត់បន្ថយការពឹងផ្អែករបស់ប្រទេសវៀតណាមទៅលើសម្ភារៈយោធាមកពីប្រទេសរុស្ស៊ីនេះបតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃទី15ខែធ្នូឆ្នាំ2022ក្រុមហ៊ុនផលិតអាវុធអាមេរិកនិងក្រុមមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលវៀតណាមបានពិភាក្សាគ្នាស្ដីពីការផ្គត់ផ្គង់បរិក្ខារយោធាក្នុងនោះរួមមានទាំងឧទ្ធម្ភាគចក្រនិងយន្តហោះដ្រូនដែលនេះជាសញ្ញាមួយបង្ហាញថាទីក្រុងហាណូយអាចនឹងកាត់បន្ថយការពឹងផ្អែករបស់ខ្លួនលើសហភាពរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហោះទី15ខែធ្នូឆ្នាំ2022ទីភ្នាក់ងារសារព័ត៌មាន Reuters ធ្វើសេចក្តីរាយការណ៍បែបនេះដោយផ្អែកលើប្រភពចំនួន2ដែលបានដឹងពីកិច្ចពិភាក្សាខាងលើប្រភពដដែលនេះបានប្រាប់ Reuters ទៀតថាតំណាងមកពីក្រុមហ៊ុនផលិតអាវុធអាមេរិក Lockheed Martin, Boeing, Raytheon, Textron និងក្រុមហ៊ុន IM System Group បានជួបពិភាក្សាជាមួយក្រុមមន្ត្រីជាន់ខ្ពស់វៀតណាមកំឡុងរៀបចំពិព័រណ៍អាវុធធំបំផុតជាលើកដំបូងនៅក្នុងប្រទេសវៀតណាមកាលពីសប្តាហ៍មុននេះគឺជាកិច្ចចរចាបឋមដែលមិនទាន់អាចសម្រេចបានកិច្ចព្រមព្រៀងណាមួយនៅឡើយទេនឹងកាត់ឡើងនៅចំពេលដែលវៀតណាមកំពុងស្វែងរកអ្នកផ្គត់ផ្គង់ថ្មីគណៈសង្គ្រាមអ៊ុយក្រែនកំពុងបង្កផលប៉ះពាល់យ៉ាងខ្លាំងដល់ឧស្សាហកម្មអាវុធរុស្ស៊ីដែលជាដៃគូយោធាធំបំផុតរបស់ទីក្រុងហាណូយអស់រយៈពេលរាប់ទសវត្សរ៍មកនេះតែទោះជាយ៉ាងណាក៏ដោយក្រុមអ្នកជំនាញមើលឃើញថាកិច្ចពិភាក្សាខាងលើជាសញ្ញាមួយបង្ហាញពីការចាប់ផ្តើមមួយរបស់វៀតណាមក្នុងការបើកចំហឈ្មោះទៅកាន់ឧស្សាហកម្មអាវុធអាមេរិកហើយអាចនឹងកាត់បន្ថយការពឹងផ្អែកខ្លាំងពេកលើសហភាពរុស្ស៊ី។